ជម្រាបសួរអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់វីដេអូរបស់ខ្ញុំបាទអញ្ចឹងកាលពីម្សិលមិញនេះខ្ញុំបានធ្វើការផុសមួយនៅលើ YouTube Community Tab របស់ខ្ញុំបាននិយាយថាបាទ RIP Samsung Galaxy Fold បាទអញ្ចឹងខ្ញុំចង់និយាយថា Samsung ហ្នឹងសាងកំហុសច្រើនបាទអញ្ចឹងខ្ញុំឃើញថាមាន hater មានអ្នកគាត់យល់ច្រឡំមួយចំនួននិងមានអ្នកខ្លះដែលគាត់មិនសូវយល់ណាបាទ comment ចូលមកគឺអក្រក់អក្រក់មែនទែនឲ្យអាចឲ្យក្តោអីយើងហ្នឹងទៅបាទអញ្ចឹងនៅក្នុងវីដេអូនេះខ្ញុំចង់ចែកចម្លែកខ្ញុំចង់ធ្វើការពំនោមនៅព័ត៌មានខ្លះខ្លះបាទអញ្ចឹងប្រហែលជាបងប្អូនខ្លះក៏បានជ្រាបទៅអ្នកខ្លះក៏បានជ្រាបទៅអញ្ចឹងដំបូងមុននឹងខ្ញុំធ្វើការឆ្លើយតបទៅកាន់ hater អ្នកដែលគាត់ស្អប់ខ្ញុំអ្នកដែលគាត់សរសេរឲ្យអាចឲ្យក្តោមកខ្ញុំណាបាទអញ្ចឹងខ្ញុំសូមនិយាយទៅលើ Samsung Galaxy Fold មួយនេះសិនបាទអញ្ចឹង Galaxy Fold មួយនេះគឺជាទូរស័ព្ទចេញពីក្រុមហ៊ុន Samsung បាទថ្មីចាស់តែម្ដងអត់ទាន់ចេញទេប៉ុន្តែ Samsung នឹងចេញលក់ជាផ្លូវការនៅក្នុងខែនេះបាទប្រហែលជាថ្ងៃទី26ឬក៏ថ្ងៃទី24ខែ4យើងនឹងឯងបាទអញ្ចឹងគឺនៅក្នុងខែនេះប៉ុន្តែឥឡូវនឹង Samsung អត់ទាន់ចេញលក់ទេបាទអញ្ចឹងទូរស័ព្ទមួយនេះព័ត៌មានដែលគេលេចថាលេចឮថាខូចនឹងគឺជា review unit ទេជារបស់ធ្វើការ review បាទអញ្ចឹងក្រុមហ៊ុន Samsung បានធ្វើការផ្ញើទូរស័ព្ទនឹងទៅកាន់ YouTuber មួយចំនួនបាទអញ្ចឹង YouTuber មួយនឹងគឺជា YouTuber ធំធំទៀតផងបាទអញ្ចឹងព័ត៌មាននេះលេចឮពេញអ៊ីនធឺណិតហើយបងប្អូនមិនមែនខ្ញុំចេះតែនិយាយទេបាទអញ្ចឹងព័ត៌មានដូចជាមកពី MKBHD មកពី CNBC សារព័ត៌មានណាមកពី The Verge មកពី CNN ឡើងឡាក់ច្បាស់បាទអញ្ចឹងគឺសុទ្ធតែជាបណ្ដាញសារព័ត៌មានធំធំដែលយើងអាចទុកចិត្តបានបាទមិនមែនព័ត៌មានកប៉ិចកប៉ុកដែលយើងចេះតែ copy មកនោះទេបាទហើយចង់ប្រាប់បងប្អូនថាទូរស័ព្ទវាមិនមែនដូចគណិតវិទ្យាទេវាអត់មានអីពិបាកយល់ទេបងប្អូនបាទអញ្ចឹងបងប្អូនត្រូវតែស្វែងយល់កន្លែងនេះទូរស័ព្ទយើងសពថ្ងៃនេះប្រើទៅវាជារបស់អេឡិចត្រូនិកណាជួនកាលវាអាចខូចចោះតម្រងតែទូរស័ព្ទដែលបត់អេក្រង់បានកាច់ចោះកាច់ឡើងអញ្ចឹងទៅបើមិនខូចចំបងប្អូនក៏អ្នកដទៃអាចខូចដែរអាហ្នឹងជាហានិភ័យជារិះមួយដែលយើងប្រើទូរស័ព្ទគេហៅថាមានបច្ចេកវិទ្យាបែបហ្នឹងអញ្ចឹងខ្ញុំចង់និយាយថាបច្ចេកវិទ្យាបែបនេះគឺនៅខ្ចីមែនទែនវាជា new tech វាជា first generation technology បាទអញ្ចឹង first generation technology នេះជួនកាលវាអាចមានគេហៅថាបញ្ហាជួនកាលវាអាចខូចនេះខូចនោះបាទអញ្ចឹងដូចខ្ញុំនិយាយប្រាប់បងប្អូនមកអញ្ចឹងបាទអញ្ចឹងអាព័ត៌មានដែលខូចនេះមិនមែនខ្ញុំចេះតែបង្កើតមិនមែនខ្ញុំចេះតែនិយាយទេបាទអញ្ចឹងចង់ឆ្លើយតបទៅកាន់អ្នកដែលគាត់រិះគន់មកខ្ញុំហើយវាយប្រហារខ្ញុំខ្លាំងតែម្ដងបាទអញ្ចឹងឲ្យអាចឲ្យក្តោមកខ្ញុំថាបានប្រាហើយនឹងបានចេះតែនិយាយចិត្តប្រុសអញ្ចឹងណាបាទអញ្ចឹងខ្ញុំចង់ប្រាប់បងប្អូនថាវាមានអត់មានអីពិបាកយល់ដោយគណិតវិទ្យាទេបាទគណិតវិទ្យាគឺគេមានរូបមន្តគេត្រូវការសិក្សាស្រាវជ្រាវលក្ខណៈជាដើមត្រូវការគណនាគេថាសម័យកាលឡើងទៅបាទអញ្ចឹងទូរស័ព្ទមួយនេះវាជាគ្រឿងអេឡិចត្រូនិកដែលយើងអាចមើលឃើញនឹងភ្នែកដែលយើងអាចវាតម្លៃតាមរយៈ specification របស់វាបាទអញ្ចឹងអ្នកខ្លះទៀតថាខ្ញុំមិនបងឯងដឹងថាទូរស័ព្ទណាខ្លាំងជាងទូរស័ព្ទណាមិនបាត់បងឯងដឹងថាទូរស័ព្ទណាល្អជាងទូរស័ព្ទណាបាទអញ្ចឹងដូចខ្ញុំនិយាយអញ្ចឹងវាអត់មានអីពិបាកយល់ទេបងប្អូនបាទអញ្ចឹងដូចម៉ូតូអនឯងយកម៉ូតូម៉ាស៊ីន 125cc ទៅប៉ុណ្ណឹងជាមួយអត្រៃម៉ាស៊ីន 250 ម៉ាស៊ីន 800cc អញ្ចឹងដូចអញ្ចឹងណាវាទៅមិនរួចជាមួយអាទូរស័ព្ទដែលមានគេហៅថាម៉ាស៊ីនសន្ទុះវាទៅមិនរួចជាមួយនឹងអាម៉ូតូដែលមានម៉ាស៊ីនធំទេបាទដូចខ្ញុំនិយាយអញ្ចឹងបាទអញ្ចឹងក្នុងនោះគឺយើងមាន processor ហ្នឹងគឺគេផ្ដោតសំខាន់ទៅលើកម្លាំងម៉ាស៊ីនហ្នឹងឯងបាទអញ្ចឹងបើសិនជាម៉ាស៊ីនវាខ្លាំង
អញ្ចឹងវាអាចឈ្នះអាម៉ាស៊ីនទៀបនឹងហើយអាហ្នឹងយើងចង់និយាយថាអញ្ចឹងវាអត់មានអីពិបាកយល់ទេដោយអេក្រង់ resolution អញ្ចឹងណាបងឯងមិនហ៊ានថាអេក្រង់ quad HD នឹងល្អជាងអេក្រង់ 1080p បាទអញ្ចឹងអត់មានរឿងអីប្រកែកទេបងប្អូនអាហ្នឹងវាជារឿងពិត quad HD we always better than full HD បាទអញ្ចឹងគឺខ្ញុំចង់និយាយថាអញ្ចឹងទៅមកហើយអ្នកខ្លះដូចខ្ញុំនិយាយអញ្ចឹងណាគាត់ចេះថាមិនបងឯងដឹងថាអាហ្នឹងល្អជាងល្អជាងល្អជាងបាទអញ្ចឹងដដែលដែរទេវាអត់មានអីពិបាកយល់ទេបងប្អូនបាទអញ្ចឹងវាងាយយល់មែនទែននោះតែបងប្អូនអត់បានសិក្សាស្វែងយល់ពីវាអត់បានអត់និយាយទៅអត់គិតអ្នកប្រើទូរស័ព្ទខ្លះហ្នឹងចេះតែប្រើប្រើទៅណាឃើញគេទិញចេះតែទិញអត់ដឹងអាហ្នឹងស្អីគេអត់ដឹងនោះស្អីគេបើថាគេថាលឿនលឿនដែរគេថាល្អល្អដែរបាទអញ្ចឹងខ្ញុំចង់ប្រាប់បងប្អូនថាអញ្ចឹងបើវាអត់មានអីពិបាកយល់ទេចំពោះទូរស័ព្ទមួយនេះបាទអញ្ចឹង Galaxy Fold មួយនេះដដែលទេបាទខ្ញុំមិនមែនជាអ្នកប្រឌិតព័ត៌មានឡើងទេព័ត៌មានហ្នឹងរីកដុះដាលពេញអ៊ីនធឺណិតប្រងព្រឹត្តទៅហើយណាដូចជាមកពីប្រភពធំធំមែនទែនណាដូចខ្ញុំនិយាយដដែលដដែលទេ MKBHD បងប្អូនស្គាល់ណា Tech YouTuber ដ៏ធំបំផុតទោះបីជា Unbox Therapy ក៏គេនិយាយដែរទោះបី Unbox Therapy នេះជា fan របស់ Samsung ក៏ដោយប៉ុន្តែគាត់និយាយថាទូរស័ព្ទមួយនេះបើសិនជាសម្រាប់ consumer ពិតជារីកច្រើន consumer យល់ណា consumer អ្នកប្រើប្រាស់ទូទៅបាទអញ្ចឹងទូរស័ព្ទមួយនេះគឺសម្រាប់តែ Tech YouTuber fan មួយណាទេសម្រាប់ YouTuber ដែលជាអ្នកមានលុយសម្រាប់ YouTuber ដែលជាគាត់ចង់ប្រើរបស់ latest and greatest ណាបាទអញ្ចឹងអាហ្នឹងគឺខ្ញុំចង់និយាយថាអញ្ចឹងបាទគឺសម្រាប់អ្នក tech YouTuber ដែលជា fan របស់ Samsung ណាដូចជា Unbox Therapy គឺជា fan របស់ Samsung ណាបាទប៉ុន្តែអ្នកខ្លះដូចជា Dev2D ខ្ញុំចូលចិត្ត MKBHD នេះខ្ញុំចូលចិត្តពួកអីពួកគាត់ហ្នឹងគឺជា YouTube ដែលល្អណាគេ give honest opinion បាទអញ្ចឹងគេឲ្យកំណត់ស្មោះត្រង់តែមកប៉ុន្តែបញ្ហាហ្នឹងវាមិនដល់បញ្ហារបស់ Samsung Galaxy Note ទេណាប៉ុន្តែកូនចង់ប្រាប់បងប្អូនថាសម្រាប់ first generation បែបនេះវា tech ហ្នឹងគឺថ្មីណានៅខ្ចីណាបាទអញ្ចឹង tech នៅខ្ចីនេះវាអាចមានការគេហៅថា plan plot វាអាចមានការចន្លោះខ្វះខាតណាបាទចំការបងប្អូនប្រើទៅក៏វាសັດតែខូចទៅបាទអញ្ចឹងអាហ្នឹងបងប្អូនគិតយ៉ាងម៉េចវិញបាទអញ្ចឹងកំណត់របស់ខ្ញុំគឺតែងតែចង់ផ្ដល់ដំបូន្មានគឺចង់ផ្ដល់ជាវិធីសាស្ត្រចង់ផ្ដល់ជា advice មានន័យថាជាផ្ដល់ជាគំនិតយោបល់តើវា worse តើវាគួរតែទិញដែរឬក៏អត់បើសិនជាទូរស័ព្ទនឹងមកដល់ប្រទេសខ្មែរយើងខ្ញុំជឿថាមិនដល់ណាពួកអី Samsung នឹងត្រៀមបញ្ចេញទូរស័ព្ទនឹងនៅក្នុងខែនឹងថ្ងៃទី24 25ខែមុខនឹងឯងបាទអញ្ចឹងបើសិនជាដល់ខ្មែរយើងនោះបងប្អូនទិញទៅចាប់បីខូចហ្នឹងទៅ2000ដុល្លារណាបងប្អូនមិនធម្មតាទេ2000ដុល្លារអញ្ចឹងខ្ញុំចង់និយាយទូទាស់ទៅលើទូរស័ព្ទនេះសិនចំណុចដែលវាមិនសូវល្អបាទអញ្ចឹងទូរស័ព្ទដៃមួយនេះគឺ2000ដុល្លារទី1បងប្អូនមើលទៅលើ Note បាទអញ្ចឹងអ្នកដែលស្អប់ Note ប្រហែលជាប្រើ Samsung Galaxy Fold មួយនេះគឺកាន់តែយ៉ាប់ទៀតហើយ Note ហ្នឹងគឺធំមែនទែនបាទគឺលើកែបយ៉ាងវែងតែម្ដងបាទ Note គឺមិនល្អសោះតែមកទី2សំខាន់តម្លៃ2000ដុល្លារយើងអត់មានបច្ចេកវិទ្យាការពារទឹកអត់មានប្រព័ន្ធការពារទឹកទេនៅលើ Samsung Galaxy Fold មួយនេះបាទអញ្ចឹងបងប្អូនក៏ត្រូវតែគាត់ចំណាំកន្លែងនេះដែរគាត់ធ្វើការពិចារណាដែរណាចាយលុយ2000ដុល្លារហើយជួនកាលយើងប្រើកន្លែងណាកន្លែងនេះទៅទឹកអីចឹងចុះបើវាខូចទៅវាយ៉ាងម៉េចបាទអញ្ចឹងពេលខ្លះគេធានាទៅពេលខ្លះក៏អត់ដឹងណាបាទអញ្ចឹងបើសិនជាអត់ធានាបងប្អូនចាយលុយ2000ដុល្លារអញ្ចឹងវាមិនចោលលុយទៅទេណាអ្នកខ្លះក៏អត់មានលុយទិញផងណាដោយខ្ញុំអីដើមនឹងខ្ញុំបានតែសម័យមើលទេខ្ញុំបានតែនិយាយខ្ញុំបានតែ
គេហៅថាស្វែងយល់ពវិហើយចែករំលែកនៅព័ត៌មានទៅកាន់បងប្អូនទាំងអស់គ្នាតែប៉ុណ្ណឹងណាដើម្បីឲ្យខ្ញុំយល់ចំណុចមួយទៀតនៅលើ Samsung Galaxy Fold មួយនេះគឺទៅលើអេក្រង់ Refresh Rate របស់វាបាទអញ្ចឹងទូរស័ព្ទដៃរបស់យើងអេក្រង់ធំរបស់ឆ្នាំនេះកាលណាយើងធ្វើការអូសទាញទៅយើងប្រហែលជាឃើញភាពមិនប្រក្រតីហើយគេហៅថា Jitter Effect ណាអាហ្នឹងគឺដោយសារតែអេក្រង់ Refresh Rate វាទាបបាទអញ្ចឹងបងប្អូនឃើញនៅលើ iPad Pro នៅលើស្អីស្អីហ្នឹងទៅគេមានអេក្រង់ Refresh Rate គេរហូតដល់ទៅ 120Hz ឯណោះបាទអញ្ចឹងកាលណាយើងអូសទាញទៅវាមានលក្ខណៈស្មូធជាងអញ្ចឹងបងប្អូនគិតខ្លួនឯងណាបាទអញ្ចឹងទូរស័ព្ទ $2,000 អត់មានប្រព័ន្ធការពារទឹកអេក្រង់ Refresh Rate ទាបបាទណយធំបាទអញ្ចឹងកន្លែងនេះបាទបងប្អូនគួរតែគិតខ្លួនឯងទៅបាទអញ្ចឹងខ្ញុំអត់មានអីស្អប់ Samsung អីទេគឺខ្ញុំចង់និយាយទៅលើអ្វីដែលខ្ញុំយល់ឃើញអ្វីដែលខ្ញុំគិតបាទអញ្ចឹងតដាលទេព័ត៌មានដែលខ្ញុំចង់និយាយខ្ញុំបានភោះហ្នឹងគឺមិនមែនខ្ញុំជាអ្នកបង្កើតខ្លួនឯងទេមិនមែនខ្ញុំចេះតែនិយាយទេហើយយើងដែលជាអ្នកគ្រប់គ្រងហ្នឹងកុំគ្រប់គ្រងប្រកបមុខពេកយើងមើលនេះផងណាយើងមើលឃើញចំណុចគេហៅថាមិនល្អចំណុចល្អផងបើឲ្យទូរស័ព្ទឥឡូវហ្នឹងគឺចេញច្រើនណាបាទគឺចេញច្រើនមែនទែនទាំងទូរស័ព្ទចិនក៏មានទូរស័ព្ទអាមេរិកក៏មានទូរស័ព្ទបារាំងក៏មានទូរស័ព្ទអង់គ្លេសក៏មានសម្រាប់ណាបាទអញ្ចឹងគឺច្រើនមែនទែនបាទមានតម្លៃថ្លៃមានតម្លៃទាបមានតម្លៃគឺច្រើនម៉ាក់ច្រើនម៉ូតបាទមានទាំងសេរីល្អមានទាំងសេរីមិនល្អបាទអញ្ចឹងយើងគួរតែស្វែងយល់ឲ្យបានដិតល្អចំណឹងមុននឹងធ្វើការ comment ឲ្យអាចឲ្យកដោខ្ញុំបើដាល់ទេខ្ញុំមិនថាអីទេប៉ុន្តែចង់ប្រាប់ថាចេះបើសិនជាបងប្អូនមានចរិតបែបនេះណាបើសិនជាបងប្អូនថាតអ្នក YouTuber ផ្សេងផ្សេងអញ្ចឹងបងប្អូនប្រហែលជាបំបាក់ទឹកចិត្តគាត់ហើយបាទអញ្ចឹងខ្ញុំមិនអីទេខ្ញុំបងប្អូនថាចុះណាខ្ញុំនៅតែព្យាយាមធ្វើអញ្ចឹងពួកអីខ្ញុំស្រឡាញ់វាប៉ុន្តែបើសិនជាបងប្អូនមានចរិតបែបនេះណាឃើញគេ comment មកអញ្ចឹងឃើញគេ post មកអញ្ចឹងទៅឃើញគេដាក់ video មកអញ្ចឹងទៅអត់ទាន់បានស្វែងយល់ពីគេផងចេញមកជេរគេបាត់ហើយណាអាហ្នឹងប្រហែលជា YouTube ខ្មែរយើងទៅណាមិនរួចទេបាទអញ្ចឹងខ្ញុំឃើញច្រើនណាមិនមែនតែខ្ញុំមួយទេដែលត្រូវគេវាយប្រហាងតែខ្លាំងៗអញ្ចឹងណាគេឲ្យអាចឲ្យកដោគេឲ្យជេរគេទាគេរោវាយរោអីហ្នឹងទៅបាទអញ្ចឹងគឺខុសណាបងប្អូនធ្វើអញ្ចឹងគឺមិនសូវត្រឹមត្រូវទេបាទអញ្ចឹងគឺខ្ញុំចង់និយាយថាអញ្ចឹងបាទអញ្ចឹងពេលនេះខ្ញុំអត់មានអីនិយាយច្រើនទៀតទេបងប្អូនបាទអញ្ចឹងពេលនេះសូមគិតជម្រាបលាបងប្អូនប៉ុណ្ណឹងសិនបាទជួបគ្នានៅវីដេអូក្រោយ Bye bye